ចាសួស្តីបងប្អូនយើងខានជួបគ្នាជាង6អាទិត្យហើយ since the last time I upload the cooking video ចាជាង6អាទិត្យចាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នារបៀបធ្វើការីសាច់មាន់ការីខ្មែរឡាវយើងហ្នឹងគឺប្រើសាច់មាន់ណាបងប្អូនហើយយើងត្រូវការរំដេងស្លឹកក្រូចសើចហើយនិងគល់ស្លឹកគ្រៃ2 set ហើយឆ្អឹងមាន់យកទៅរំងាស់ធ្វើជាទឹកស៊ុបជើងមាន់ស្លាបមាន់យើងកាត់ជាពីរចាខ្ញុំយកស្លាបមាន់ធ្វើជាសាច់ណាបងប្អូនខ្ញុំអត់យកសាច់អីផ្សេងទេហើយនឹងកោះមាន់យើងនឹងហើយឈាមជ្រូកហើយនឹងគ្រឿងការីយើងគ្រឿងការីខ្មែរយើងនឹងណាដែលខ្ញុំបានបង្ហាញបងប្អូនពីមុនមកក្នុងវីដេអូរបស់ខ្ញុំនឹងបងប្អូនអាចចូលទៅមើលបានការីគ្រឿងការីចាហើយបន្ទាប់មកយើងត្រូវការយកគ្រឿងការីកំប៉ុងនេះគេហៅថាគ្រឿងការីកែងហ្នឹងគឺជាពណ៌ក្រហមណាបងប្អូនចាយកគ្រឿងក្លិនកែងការីនេះវិញល្អជាងចានេះជនជាតិថៃនិងឡាវគាត់ប្រើច្រើនណាស់ចាយើងយកទៅលាយជាមួយគ្រឿងខ្មែរយើងនឹងចាអញ្ចឹងហើយបានតែខ្ញុំហៅថាការីខ្មែរឡាវចាហើយយើងបុកចូលជាមួយគ្រឿងខ្មែរយើងអញ្ចឹងទៅយើងទុកមួយឡែកសិនចាបន្ទាប់មកបងប្អូនយកម្ទេសធំយើងយកទៅត្រាំទឹកចាដើម្បីឲ្យទន់បន្តិចហើយយកទៅចិញ្ច្រាំដូចខ្ញុំអញ្ចឹងទៅចាហើយបន្ទាប់មកទៀតត្រូវការខ្ទឹមសចិញ្ច្រាំខ្ទឹមក្រហមចិញ្ច្រាំស្លឹកក្រូចសើចថែមទៀតអានេះយកទុកសម្រាប់ឆាណាបងប្អូនហើយកะពិគោកចាខ្ញុំប្រើតែកะពិគោកទេខ្ញុំអត់ដែលប្រើកะពិរាវទេបងប្អូនចាប៉ុន្តែយើងត្រូវការដាក់ទឹកបន្តិចដើម្បីឲ្យវារាវបន្តិចណាហើយនឹង Annatto Oil Annatto Oil នោះខ្ញុំមាននៅក្នុង description box ចាំបងប្អូនចូលទៅមើលរបៀបខ្ញុំធ្វើទៅណាចាបន្តមកទៀតយើងយកឆ្អឹងមាន់យើងទៅស្រោះចាសាច់មាន់ឆ្អឹងមាន់ស្លាបមាន់យើងនឹងកោះមាន់ហ្នឹងបងប្អូនត្រូវយកទៅស្រោះទាំងអស់ណាចាស្រោះហើយយកមកលាងទឹកហើយយើងធ្វើញ៉ាំខ្លួនឯងឬមួយយើងធ្វើឲ្យមិត្តភ័ក្តិគ្រួសាររបស់យើងធ្វើឲ្យស្អាតទៅចាបើយើងទៅញ៉ាំនៅភោជនីយដ្ឋានយើងមិនដឹងតែគេធ្វើយ៉ាងណាទេណាបងប្អូនដូច្នេះហើយយើងចង់ញ៉ាំការីចឹងជាមួយនំបញ្ចុកឬមួយនំប៉័ងអីហ្នឹងយើងរៀនធ្វើខ្លួនឯងចឹងទៅចាហើយរៀនធ្វើឲ្យស្អាតចាហើយបន្តមកទៀតយើងដាំទឹកមួយឆ្នាំងផ្សេងដើម្បីយើងរំងាស់យកឆ្អឹងដែលយើងស្រោះហ្នឹងបងប្អូនរំងាស់ធ្វើជាទឹកស៊ុបចាយើងដាក់រំដេងស្លឹកក្រូចសើចយើងចឹងទៅហើយនឹងគល់ស្លឹកគ្រៃចាហើយថែមអំបិលហើយនឹងស្ករបន្តិចនៅក្នុងទឹកហ្នឹងណាមុនដែលយើងដាក់ឆ្អឹងមាន់ចូលចាហើយខ្ញុំអត់មាន exact measurement អីទេនៅពេលដែលខ្ញុំធ្វើសម្លឬមួយស៊ុបអីពីព្រោះខ្ញុំធ្វើបណ្ដាខ្ញុំភ្លក់បណ្ដាណាបងប្អូនឆ្នាំងនេះឆ្នាំងធំមិនមែនឆ្នាំងតូចទេហើយដូច្នេះហើយខ្ញុំអត់មាន exact measurement to tell you so នេះគឺជាជើងមាន់កោះមាន់ស្លាបមាន់ដែលខ្ញុំបានស្រោះរួចមកហើយនេះហើយខ្ញុំយកទៅលាងទឹកហើយបន្ទាប់មកខ្ញុំសម្រោះទឹកហើយខ្ញុំយកមកដាក់នៅលើចានដែករបស់ខ្ញុំនឹងចាខ្ញុំដាក់អញ្ចឹងទៅស្រណុកខ្ញុំធ្វើម្ហូបបងប្អូនយើង organize stuff like this is easy for you to cook so this is the chicken bone ហើយអានឹងត្រូវយកទៅស្ងោរ simmer ខ្ញុំរំងាស់3ម៉ោងនៅក្នុងវីដេអូនេះចាបើបងប្អូនអាចឆ្លៀតបានណារំងាស់1ម៉ោងក៏បានដែរគ្រាន់អត់សូវឆ្ងាញ់ទេបងប្អូនព្រោះវាអត់តន់ចេញជាតិពីឆ្អឹងមាន់ហ្នឹងណាចាបើសិនណាបងប្អូនអាចមានពេលឆ្លៀតបានណារំងាស់3ម៉ោងឆ្ងាញ់ទេបងប្អូនពីព្រោះវាចេញជាតិពីឆ្អឹងមាន់ហ្នឹងចាអញ្ចឹងហើយបើពេលយើងទៅញ៉ាំនៅកន្លែងណាអញ្ចឹងទៅគេខ្លះគេធ្វើឆ្ងាញ់ខ្លះគេធ្វើអត់ឆ្ងាញ់ដល់ពីព្រោះមកពីទឹកស៊ុបណាបងប្អូនចាហើយកន្លែងនេះខ្ញុំដាក់ស្ងោរឈាមជ្រូកស្ងោរតែ20នាទីបានហើយបន្ទាប់មកស្រង់ចេញហើយយើងកាត់ជាជ្រុងដុំដូចខ្ញុំអញ្ចឹងទៅណាចាហើយនេះ3ម៉ោងក្រោយមកវាចេញជាតិអស់ហើយឆ្អឹងមាន់ហ្នឹងខ្ញុំយកចេញបងប្អូនខ្ញុំអត់ទុកក្នុងឆ្នាំងទេយើងត្រូវដួសចេញពីឆ្នាំងស៊ុបយើងនឹង the main soup pot ហ្នឹងណា just take it all out yep បន្ទាប់មកទៀតយើងត្រូវដាក់តែសាច់ដែលយើងស្រស់ហ្នឹងដែលខ្ញុំដាក់នៅលើថាសហ្នឹងបងប្អូនដាក់ចូលទៅចាដាក់ទៅយើងធ្វើយ៉ាងណាឲ្យចិត្តឆ្អិនណាកុំឲ្យវាផុយពេក ច
ចាហើយបន្តមកទៀតយើងត្រូវការយកខ្ទះមួយស្អាតមកយើងដាក់ខ្លាញ់យើងចូលហើយយើងដាក់ខ្ទឹមសខ្ទឹមក្រហមហើយនឹងស្លឹកក្រូចសើចយើងឆាចូលគ្នាឲ្យវាឈ្ងុយបងប្អូនចា this is the base ingredient for the chicken curry soup គ្រាន់តែ apply កន្លែងនេះបងប្អូនខ្ញុំធ្វើការីពីមុនមកខ្ញុំអត់ធ្វើអញ្ចេះទេណាខ្ញុំអត់មានយកគ្រឿងយើងមកឆាអញ្ចឹងទេយើងគ្រាន់តែដាក់ថាខ្ទិះដូងហើយគ្រឿងយើងកាពិអីនឹងចូលហើយបន្ទាប់យើងដាក់សាច់មាន់ចូលសាច់មាន់នោះអត់មានស្រស់ទៀតចាតែនេះបែបថ្មីរបស់ខ្ញុំចាខ្ញុំធ្វើរបៀបថ្មីអញ្ចឹងខ្ញុំឆាគ្រឿងខ្ញុំហើយបន្ទាប់មកដាក់ម្ទេសយើងនឹងម្ទេសយើងចិញ្ច្រាំនោះបងប្អូនឆាចូលគ្នាឲ្យឈ្ងុយអញ្ចឹងទៅចាហើយបន្ទាប់មកយើងដាក់គ្រឿងការីយើងនេះតែខ្ញុំអត់បានថតចប់បងប្អូនខ្ញុំមិនដឹងមូលហេតុអីកាមេរ៉ាខ្ញុំថតអត់ចប់យកគ្រឿងនៅក្នុងត្បាល់ហ្នឹងយកមកឆាលីងជាមួយគ្នានឹងទៅឲ្យចូលជាតិហើយបន្ទាប់មកយើងចាក់ទឹកកាពិយើងចូលអូខេ you see that ឆាអីចឹងទៅចាឲ្យប៉ែកចឹងណាកុំឲ្យស្ងួតចាហើយបន្ទាប់មកយើងប្រេងអាណាតូខ្ញុំនេះដើម្បីឲ្យលើកពណ៌ណាបងប្អូនឲ្យមានរសជាតិអីទេចាវិធីធ្វើនឹងខ្ញុំដាក់នៅក្នុង description box របស់ខ្ញុំឲ្យបងប្អូនអាចចូលទៅមើលបានបើសិនតែយើងអាចមានAnnatto Oil នៅផ្ទះអត់មាន expire ទេយើងដាក់ទូទឹកកកយើងរហូតយើងប្រើបានរហូតណាបងប្អូនចាហើយយើងឆាចុះឡើងយ៉ាងទៅកុំឲ្យស្ងួតពេកហើយកុំឲ្យនៅរាវពេកចាហើយបិទភ្លើងទុកមួយឡែកសិនណាបងប្អូនហើយបន្តមកទៀតយើងងាកទៅមើលឆ្នាំងស៊ុបរបស់យើងនឹងមើលទៅអបប្រមាណថាឃើញពពុះនៅលើអញ្ចឹងណាដួសចេញទៅកុំឲ្យវាមានពពុះច្រើនពេកអានឹងបណ្ដាលឲ្យធ្វើឲ្យទឹកស៊ុបយើងវាល្អអត់មានថ្លាទេចាហើយមើលទៅនឹងសាច់មាន់យើងក៏ផុយល្មមហើយបន្ទាប់មកយកខ្ទិះដូងមកចាក់ចូលចាមួយកំប៉ុងបងប្អូនបើសិនបងប្អូនចូលចិត្តខ្ទិះដូងច្រើនដាក់ខ្ទិះដូងពីរកំប៉ុងក៏បានដែរព្រោះនេះខ្ញុំប្រើឆ្នាំងធំបន្តមកទៀតយើងដាក់គ្រឿងដែលយើងឆាហើយនឹងដាក់ចូលចឹងទៅចាហើយយើងគ្រឿងដែលយើងត្រូវថែមបន្តហ្នឹងអត់មានអីប្លែកទេគឺជាម្សៅស៊ុបមាន់យើងហ្នឹងទឹកត្រីស្ករប៊ីចេងអំបិលយើងថែមបដាចឹងទៅយើងដាក់មកពុះចឹងទៅបន្ទាប់មកយើងយកមកភ្លក់បន្តិចទៅខ្វះអីយើងដាក់ហ្នឹងបងប្អូនយើងអាចថែមថយនៅពេលនេះបានចាតែធ្វើយ៉ាងណាកុំឲ្យប្រៃណាចាប្រៃយើងមិនអាចwhat you call មិនអាច replace the saltiness in the soup បានទេ so you rather have like less salty instead of saltiness in the soup ចានៅកន្លែងនេះខ្ញុំភ្លក់មើលខ្ញុំខ្វះអីខ្ញុំដាក់នឹងស្ទើផ្អែមខ្ញុំដាក់ស្ករស្ទើប្រៃខ្ញុំដាក់អំបិលឬមួយទឹកត្រីស្រេចទៅលើបងប្អូនចាហើយបន្លែដែលបងប្អូនត្រូវដាក់ហ្នឹងគឺ it's depend on you ខ្ញុំមាន potato green bean red and white onion ហើយនិង carrot ខ្ញុំមានតែប៉ុណ្្នឹងណាបងប្អូនបើសិនតែបងប្អូនមាន bamboo shoot ក៏ដាក់ទៅចាទំពាំងគេហៅថាទំពាំងដាក់ទំពាំងក៏ឆ្ងាញ់ដែរយើងដាក់បន្លែណាដែលរឹងមុនណាដូចមិនងាយផុយយើងដាក់មុនគេចឹងទៅចាយើងរំងាស់បន្តិចទៅដើម្បីឲ្យបន្លែយើងនឹងផុយហើយបន្តមកទៀតយើងត្រូវដាក់ឈាមជ្រូកចូលឈាមជ្រូកខ្ញុំចង់បញ្ជាក់បងប្អូនទាំងអស់គ្នាឈាមជ្រូកយើងមិនអាចដាក់មុនបានទេបងប្អូនពីព្រោះវាបែកវាផុយទៅវាឆ្អិនពេកទៅវាបែកពេញតែឆ្នាំងនឹងឯងដូច្នេះហើយឈាមជ្រូកយើងត្រូវតែដាក់ក្រោយគេបង្អស់ក្រោយដល់ពេលដែលយើងថាមើលទៅស៊ុបយើងនឹងគ្រីយើងនឹង
ចិត្តឆ្អិនណាថាឆ្អិនបន្លែហ្នឹងយើងដាក់ចូលទៅយើងបិទភ្លើងបងប្អូនពីព្រោះឈាមជ្រូកនេះយើងស្ងោរឆ្អិនរួចមកហើយណាចាហើយយើងកូរបន្តិចណាកុំឲ្យកូរខ្លាំងពេកខ្លាចបែកឈាមជ្រូក That's why I said pork blood you have to put the last of the cooking like the last minute of the cooking. For example, you're about to turn off the heat, you just put the pork blood in there because the pork blood is already cooked. ចាឲ្យបន្លែលបោយរបស់ខ្ញុំនេះខ្ញុំមានដូចជាជីវ៉ាន់ស៊ុយជីក្រហមជីអង្កាមcarrot ស្ពៃក្តោបសស្ពៃក្តោបពណ៌ស្វាយហើយនិងម្ទេសហើយត្រសក់ឈូសណាបងប្អូនអាចយកទៅញ៉ាំជាមួយបាយក៏បាននំប៉័ងក៏បានហើយឬមួយនំបញ្ចុកដូចជាខ្ញុំជាដើមចាហើយដាក់ចឹងទៅដួសការីយើងដាក់ភ្លើងទៅឃើញស្អាតណាគីឡូស្អាតវាព្រោះខ្ញុំប្រើ Annatto Oil ដែលខ្ញុំបានបង្ហាញបងប្អូនពីមុនមកហ្នឹងណាបើសិនតែចង់រៀនសូមមេត្តាចូលនៅក្នុង description box របស់ខ្ញុំចុចទៅឃើញរបៀបខ្ញុំធ្វើហើយលឿននេះអត់មានយូរទេបងប្អូនតែត្រូវ you have to be patient when you make those ចាហើយខ្មែរយើងគេហៅថាការីសាច់មាន់ហ្នឹងវាមានជាតិខ្ទិះដូងណាបងប្អូនហើយកាពូនហ្នឹងជនជាតិឡាវនេះគេហៅថាកាពូនហើយហ្នឹងគេដាក់ខ្ទិះដូងចាការីមាន់ដាក់ខ្ទិះដូងគេមានការីផ្សេងទៀតការីអត់ដាក់ខ្ទិះដូងការីត្រីការីមាន់យើងបុកសាច់មាន់ដូចជាយើងធ្វើរបៀបនំបញ្ចុកណាបងប្អូននំបញ្ចុកគ្រឿងខ្មែរយើងចាហ្នឹងគេយកសាច់មាន់យើងមកបុកឲ្យមាត់ចាដូចយើងបុកត្រីអញ្ចឹងណាតែនេះយើងគ្រាន់តែយកសាច់យើងដុំហើយខ្ញុំយកជាស្លាបបន់ទៅវិញចាឲ្យប្លែកម្យ៉ាងហើយឆ្ងាញ់ទៀតណាបងប្អូនសាកធ្វើតាមទៅអត់មានខុសបំណងទេនេះគឺជារបៀបថ្មីដែលខ្ញុំចង់ឲ្យបងប្អូនទស្សនាទាំងអស់គ្នាហើយរៀនចេះទាំងអស់គ្នាណាចាសាកធ្វើទៅឆ្ងាញ់មិនឆ្ងាញ់យើងដឹងហើយបើយើងមិនឆ្ងាញ់យើងខំរៀនបន្តទៀតដើម្បីឲ្យឆ្ងាញ់ចាហើយញ៉ាំជាមួយម្ទេសដាក់ម្ទេសឲ្យច្រើនទៅឆ្ងាញ់ហើយជឿខ្ញុំទៅខ្ញុំនិយាយលេងជាមួយបងប្អូនទេបើសិនមិនចូលចិត្តម្ទេសមិនចេះម្ទេសមិនចាំបាច់ដាក់ទេណាគ្រឿងសម្លការីយើងនេះញ៉ាំមិនចាំបាច់ម្ទេសក៏មិនអីដែរគ្រាន់តែថាខ្ញុំនឹងចូលចិត្តម្ទេសមែនទេណាបងប្អូនចាហើយខ្ញុំសូមអរគុណច្រើនចំពោះបងប្អូនដែលបានតាមដានវីដេអូនេះហើយសូមកុំភ្លេចចុច Subscribe ទៅ YouTube របស់អ្នកខ្ញុំដើម្បីបានទស្សនាវីដេអូថ្មីៗទៀតសូមអរគុណ